thông tầm đongបាទសូមស្វាគមន៍មកកាន់ channel ហុងលី solo ម្ដងទៀតហើយបាទគឺថាថ្ងៃនេះខ្ញុំមកស្ទូចត្រីចកែងទៀតហើយបាទប៉ុន្តែថ្ងៃនេះខ្ញុំអត់ស្ទូចឆ្ងាយទេទីតាំងគឺតែមកយើងស្ទូចនៅស្ពានដូចជាហួសស្ពានព្រែកភ្នៅបន្តិចទេបាទឥឡូវសមាជិកថ្ងៃនេះខ្ញុំមកគ្នា3នាក់គេនេះបាទឈ្មោះអារិតបាទអារិតហ្មងបាទវាសម្លាញ់ខ្ញុំហើយគេនេះបាទបងសុកបាទតារាអត់លិតបាទការច្រើនអំបិលរហូតបាទមកដល់បាទទោះជាមិនសូវកាក់កប់រឿងត្រីទៅក៏អត់សូវមានបាបដូចពួកខ្ញុំបាបច្រើនមែនទែនអូខេហើយថ្ងៃនេះគឺថាត្រីខ្ញុំចង់ដុតដល់ហ្នឹងមកខ្ញុំរៀបច្ក្រានរៀបអីមកអញ្ចឹងណាអូខេហើយត្រីនៅទីតាំងនេះបាទប្លង់វិញបាទយើងមើលបាទអូបាទនៅតាមមាត់ទន្លេបាទរហូតបាទប្លង់អេមែនទែនបាទទន្លេអីគឺថាដាក់ស្ទូចបានច្រើនមែនទែនហើយត្រីវាស៊ីមួយប៉ុន្តែវាធំបាទត្រីធំមែនទែនបាទវាអត់សូវស៊ីខ្លាំងទេប៉ុន្តែវាស៊ីមួយធំតែម្ដងបាទអូខេអញ្ចឹងចាំមើលថាតើថ្ងៃហ្នឹងខ្ញុំបានត្រីច្រើនឬមួយក៏តិចបាទរងចាំតាមដានទាំងអស់គ្នាទៀតបាទបានទេអូមកអូធំមែនតើអូតោបាទអូមួយនេះអែមហ្មងអូខេអូអែមមែនតើមកក្បាលនេះបាទគឺថាធំតែម្ដងអូយមួយនេះអែមមែនតើបាទកន្លាកបាទអូបាទជាតិហ្មងបាទថ្ងៃនេះថ្ងៃនេះបាទខ្ញុំត្រៀមជាទៀសត្រៀមអីមកហើយអញ្ចឹងបាទអត់រួចខ្លួនទេបាទមួយនេះអត់រួចខ្លួនទេជាតិណាអូខេដល់យើងទៅមួយទៀតហើយបាទតខោលមុំលុងមកចូលទៅដល់ក្នុងទឹកបាត់គប់បាទដល់ដីហើយអូមកទៀតហើយអូមកហើយជួយមកជួយថៃអូបាទកន្លាកបាទជួយតម្លាក់ទៅវិញចិត្តបាទបានហើយបាទអូយអែមមែនតើបាទអូបាទអ្នកស្ទូចត្រីអូបាទគេថាអ្នកស្ទូចត្រីបាទបាទហើយកណ្ដេះបាទនៅខាងនៅម៉ង់ឡើយបាទអាណិតដែរដូចថានុយអីណានុយប្រភេទដូចគ្នាបាទដងគាត់បាទនៅម៉ក់ហ្នឹងឡើយគាត់ថាដងគាត់តត្រីពេលល្ងាចបានស៊ីបាទតាមយកតែឯងអើបាទតែយើងបានបដៅបាទទីទៀតយើងបង្កាត់ភ្លើងអាំងបាទថ្ងៃនេះយើងដុតនៅហ្នឹងម្ដងបាទអូយបាទចូលហើយបាទថាគាត់តារាអត់លឹតបាទឥឡូវចូលមួយហើយបាទចូលហើយបាទធំមួយទូចបាទអូហូបាទត្រីមកហើយបាទអូយបាទបានមួយហើយអូបាទលុយមែនតើបាទត្រីយើងបានច្រើនដែរហើយទីយើងដុតលើហើយបាទត្រីយើងកន្លែងនេះធំវាបាទធំយូស៊ីមួយប៉ុន្តែវាធំបាទគឺថាអែមមែនតើបាទអូ
lỡ nó dương bùng đào bùng ốt ốc bây người ta đọt tray bao nhiêu ốc trời mình ta đi mà ta cái tích chơi nhưng như sụp đi mà những cục mồ đã mặt đông hơi máu chẳng tí chết nhưng đọt này cái tí ăn thấy bao nhóm và chẳng tí chết nhưng ăn là đấy các bạn nhé ấy da đặt trường mình muốn ok rồi rồi ha chỉ tí ăn tray bao nhiêu mà các bạn mấy bạn như rồi đã tam khơi mình tên ok chào mừng tí tiết bạn nhầm bật cắt lương bật tray là đấy đây nhầm lên mà plan mà nhé lại nhầm ban thấy buồn mà cho nên được đặt đập sấn mà thống thống á mà lần nữa bao nhiêu chập đau miên hái rụng ngược lương cũng pung tại chết sân thôn thơ mà tiết nhưng đột thấy bao nhiêu mà tiết nhưng đã ăn là đấy hay thấy dùm thứ hay ô xì pi ấy bạn ô chỗ này qua chỗ từng pi mà bố thông không à hỏi ở chỗ ấy tiếng đó tiếng đam cái này ô chọc cái này ồ hôi ba người ta thấy bao dương có hòm là ấy bạn người ta em mình test mà thì cả lá co bao dương mà nơi studio như lại mà ok là rung trăm bát to tiện mới chấm mới ta dương bàn tiết rồi mua cái dạng mày à